ិនថាគេមិនបានគិតចិត្តគេមានអ្នករៀងសាអារម្មណ៍លោកស្នេហាមិនដោយចិន្តាជាផ្សាធ្វើអ្វីធ្វើខ្លួនជាស្រីងងខ្លាំងព្រមជ្រាបផ្លូវដាក់គុកបេងដងចិត្តស្រឡាញ់លើបងមិនបានពងឲ្យបងក្បត់គេណាំញញឹមជាកំឡុងចិត្តឃើញបងស្និទ្ធជាមួយនាងផ្សេងក៏មិនខឹងប្រឹងប្រាប់ខ្លួនឯងរីករាយតាមបងទោះទុំវើធ្វើខំបែងដងក៏ចិត្តអូនស្មាក់ទ្រមស្រោកតាមហាមមិនបានឲ្យច្រើនចិត្តឈប់ខ្វល់ពីបងសំត្រឹមធ្វើមនុស្សដែលកិនបោលបងមិនហ៊ានបងឲ្យបងគ្រប់លាញ់ព្រោះអារម្មណ៍បងពេញដោយក្តីស្រឡាញ់លើបងចង់ណាស់ចង់នៅក្បែរបងចង់ណាស់ឲ្យបងថ្នមអូនស្នើស្រពេលបែងដងបងមានម្ចាំងហើយថ្ងៃក្រោយបងគេធ្វើឲ្យឈឺចាំក៏ភ្លេចប្រាប់ឲ្យអូនបានដឹងឲ្យអូនមានសង្ឃឹមចូលខ្លួនជំនួសរូបគេឃើញបងមានសេចក្តីសុខទុកអូនរលាយគ្មានសន្ធជីវិតអូនស្កប់ស្កល់បងបងរីករាយRee.